នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់ទេគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើខ្ញុំរកឃើញទីសវត្តភាពដោយរបៀបណាព្រះកម្ពីសាគារីជំពូក9ខ12អពួកអ្នកជាប់គុកដែលមានសង្ឃឹមអើយជួបវិលមកឯទីមួយមុនចុះ នៅថ្ងៃនេះយើងប្រកាសថាយើងនឹងဆောင်អ្នកមួយជាពីរព្រះគម្ពីរសាការីជំពូក9ខ12ព្រៃម្នាក់ស្ដាប់ជាទីមេត្រីទីមមួននិងទីជ្រកកោនមានតាំងពីយូរណាស់មកហើយវាឆ្លុះបញ្ចាំងអំពីបំណងរបស់មនុស្សដែលចង់បានសុខសវត្ថិភាពពីខ្មាំងសត្រូវរបស់គេភាកចរើនទីមមួនត្រូវបានဆောင်ឡើងជាការការពារខាងយោធាដើម្បីឲ្យខ្មាំងសត្រូវនៅខាងក្រៅហើយក្រុមគ្រួសារមានសវត្ថិភាពនៅខាងក្នុង ជាឫរឿយវាត្រូវបានសង់ឡើងដោយគំ pe ញថ្មធំៗដែលត្រូវបានការពីដោយកំភ្លើងធំនិងគ្រឿងសពពីវុតនៅសតវតីទី6មុនគ្រិស្តសករាជជួនជិតជិនបានសង់មហាគំ pe ញមួយដែលមានប្រវែងចំណាយ6437គីឡូម៉ែត្រដើម្បីការពីពីពួកឆ្លៀនពីនប៉ុន្តែនៅទីបំផុតវាត្រូវបានបែកបាក់ក្រុងបុរាណឈ្មោះស្មឿណាបានសង់នៅអ្វីមួយដែលមនុស្សជាច្រើនកត់ថាជាគំ pe ញក្រុងដរឹងមាំ តែវាមិនដូចអ្វីដែលគេបានគិតទេជុំបញ្ចប់វាត្រូវបានខូចខាតពួកអ្នកអាយរកឃើញសំណល់បបែកនៃសំណង់ទាំងនោះនៅតាមច្រកចូលទៅកាន់កំពង់ផែតាមតំបន់ភ្នំតាមសំណល់បបែកនៃទីក្រុងបុរាណតាមពតទៅយឺមិនបានបោះបង់ចោលទី bmod muan ឬទីច្រកកៅនោះឡើយយើងគ្រាន់តែកប់វានៅក្នុងក្រោមដីដែលគិតថាវាមានសวัสดิភាពហើយនៅទីនេះសំនួរសួរថាតើអ្នកទៅទីណាពេលដែលអ្នកជួបកាវីប្រហា អ្វីដែលទៅខ្ញុំចាប់អារម្មណ៍នោះគឺថានេះមិនមែនជាបញ្ហាថ្មីឡើយក្នុងព្រះគម្ពីរសញ្ញាចាស់បានលើកឡើងពីទីមមួនឬទីជ្រុកកោនចំនួន41ដងហើយដាវីឌបានចំណាយពេល7ឆ្នាំដើម្បីឲ្យបានរស់ជីវិតនោះជារឿយៗបានរត់ទៅរកទីមមួនដើម្បីឲ្យមានសុវត្ថិភាពប៉ុន្តែដាវីឌបានលៀនថានៅទីបំផុតសុវត្ថិភាពនៅទីមមួនអាចត្រូវបានបាត់បង់ហើយទីជ្រុកកោនក៏ពិតតែមួយគត់ពីខាងសត្រូវគឺស្ថិតនៅក្នុងព្រះអម្ចាស់ផ្ទាល់ គាត់បានសរសេរថាព្រះយេហូវ៉ាជាទីពឹងជ្រកដល់អស់អ្នកណាដែលត្រូវការគេសង្កត់សង្គិនគឺជាទីពឹងជ្រកនៅគ្រាលំបាអស់អ្នកដែលស្គាល់ព្រះនាមព្រះអង្គគេទុកចិត្តដល់ព្រះអង្គត្បិតអោព្រះយេហូវ៉ាអើយព្រះអង្គមិនបានបោះបង់អស់អ្នកដែលស្វែងរកព្រះអង្គឡើយក្នុងព្រះគម្ពីរទុំដំណំកាងចំពោះ9ខ9ដល់ខ10ព្រះមានអ្នកស្ដាប់ជាទីស្រឡាញ់ចេញពីបទពិសោធន៍គាត់បានរៀនថាមានតែព្រះជាម្ចាស់មួយអង្គប៉ុណ្ណោះ ដែលគាត់អាចទុកចិត្តបានគាត់បានបន្ថែមទៀតថាព្រះយេហូវ៉ាជាថ្មដាជាបន្តីរបស់ទូបង្គុំនិងជាអ្នកជួយរំដោះរបស់ទូបង្គុំព្រះនៃទូបង្គុំជាថ្មដាដែលទូបង្គុំពឹងជ្រកជាខែលនៃទូបង្គុំជាឆ្នៃនៃការសង្គ្រោះរបស់ទូបង្គុំនិងជាជំរររំមាំមួនរបស់ទូបង្គុំក្នុងព្រះកំពីទំពดំកើងចំពុក18ខ2ដូច្នេះព្រីមិតតើលោកអ្នកធ្វើអ្វីខ្លះទៅនៅពេលដែលមីចដូចជាធ្លាក់សង្កត់ពីលើអ្នកនោះ នៅពេលដែលទីមមួនរបស់អ្នកត្រូវបានបាក់បែកពេលដែលជីវិតរបស់អ្នកខ្ទេចខ្ទីតើអ្នករត់ទៅរកព្រះយេស៊ូវយ៉ាងអស់ពីកម្លាំងរបស់អ្នកឬក៏រត់ចេញពីទ្រង់ដោយស្ដេចបន្ទោះទ្រង់សម្រាប់អ្វីដែលបានកើតឡើងចំពោះអ្នកស្រ្តីម្នាក់បានរៀបរាប់ថាពេលស្វាមីរបស់គាត់ជិតស្លាប់ដោយព្រោះតែជំងឺមហារីកនាងត្រូវតែរត់ទៅរកដៃបាក់ជំហរបស់ព្រះសង្គ្រោះឬក៏បែរឲ្យរត់ចេញពីព្រះអង្គតើនាងធ្វើបែបណាទៅនាងបានសរសេថាខ្ញុំមានអារម្មណ៍ចង់រត់ចេញពីទ្រង់ ធ្វើពើថាគ្មានអ្វីកើតឡើងហើយគ្រាន់តែយក credit card បើកលានជិញទៅកន្លែងណាមួយកិច្ចខលួនមួយរយៈពេលទេឬក៏ដាល់មនុស្សដែលនៅជុំវិញខ្ញុំឬញ៉ាំរហូតដល់ឆ្អែតហើយញ៉ាំលេងកើតឬក៏ទៅដល់កន្លែងមួយដែលគ្មាននរណាម្នាក់ស្គាល់ខ្ញុំហើយទិញស្រាភឹកដើរតាមផ្លូវដោយគ្រាន់តែចង់បំភ្លេចអ្វីៗទាំងអស់មួយរយៈសិនឬក៏ចាក់សោបន្ទប់ជួលគេងហើយទាញយកភួយមកគ្របមុខជារៀងរហូត ឬមួយបើកឡានទៅធ្លាក់ជ្រោះនៅកន្លែងណាមួយដើមបីជញឲ្យផុតពីផែនដីហើយទุกអណៈផ្សេងជាអ្នកដោះស្រាយបញ្ហានោះវាមានរឿងជាច្រើនទៀតដែលបានចូលក្នុងគំនិតខ្ញុំព្រៃម្នាក់ស្ដាប់ពុតណាស់នាងមិនបានធ្វើរឿងទាំងអស់នេះទេផ្ទុយទៅវិញនាងបានយកបញ្ហាទាំងនោះទៅឯឈើឆ្កាងហើយទូលថ្វាយគំនិតទាំងអស់នោះដល់ព្រះសង្ឃគ្រូដែលមានប្រាថិឫតិមេត្តាករណាហើយនាងបានបន្ថែមទៀតថាខ្ញុំមិនដឹងថាអ្នកដទៃអាចឆ្លងផុតបញ្ហានេះដោយរបៀបណាឡើយបើគ្មានកម្លាំងរបស់ព្រះ នៅមានប្រជជនរសនោះទេការឈឺចាប់នេះมันអាចទ្រាំទ្របានឡើយអនាគតពិតជាគួរឲ្យខ្លាចនឹងមិនច្បាស់លាស់សោះបច្ចុប្បន្នការវិញគឺជាការយល់សបដអក្រប៉ុន្តែព្រះជាម្ចាស់គឺជាព្រះដ៏ល្អខ្ញុំដឹងថាព្រះប្រុសលោះរបស់ខ្ញុំនៅមានប្រជជនរសនៅឡើយហើយទ្រង់កំពុងតែទូលលងវសម្រាប់ខ្ញុំរាល់ថ្ងៃដូច្នេះសូមគំរងចាំរហូតដល់ពិភពលោករបស់អ្នកបាក់បែកទើបអ្នកជួចរើកាននៅក្នុងទីមមួនរបស់ព្រះនោះឡើយនាងបានរៀបរាប់អំពីអ្វី ដែលព្យាការីហានូមបានរកឃើញនៅពេលដែលពិភពលោករបស់គាត់កំពុងតបបាក់បែកថាព្រះយេហូវ៉ាល្អព្រះអង្គជាទីពឹងຫມោះຫມួននឹងគ្រាដ៏ឡំបាក៏ស្គាល់អស់អ្នកដែលយកព្រះអង្គជាទីពឹងក្នុងព្រះគម្ពីរណាហុំជំពូក1ខ7សូមពិចារណាໃນមេរៀនថ្ងៃនេះសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរទំនិតដំណកាលជំពូក18ពីខ2ដល់ខ19 ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org